បែកគ្នាពេលនេះពុំងាកបែកអ្នកដតីធ្វើចិត្តបែបណាខំធ្វើអារម្មណ៍ខ្លួនឯងថាអ្នកផ្សេងគេល្អនឹងអូនតែធ្វើមិនបានចិត្តចង់សួររូបអូនខ្លាចគេធ្វើបាបស្គួនមិនអាចហាមបែដងខ្លួនព្រោះបងបារម្ភពេលលូននៅក្បែរគេសុំទុនយ៉ាងណាតើគេល្អទេមៀមមេបងបារម្ភគេល្អនឹងអូនបងក៏អង្គចិនសុំត្រឹមបមិតជួបនឹងអូនពេញចិនដែលអូជាងបងMother